Hả? Mê cung cư chỉ ní hả? Chông sma chất chỉ ní. Xâm rạp thơ chìa bà bôn tì bây rồi bỏ lúc sẽ thay. Ai tay lúc sẽ thay bạp thà. Sẽ lạnh chông. Nâng dô prôm dô cho mắt thơ chỉ lúc sẽ thay ní tì bây nú. Chông nâng lẹ bọn cổ sọ bạp giang. Mê cung. Dương mình nực sma nô tên á. Tha nía ngó cư chỉ ní hả? Ôi. Mặt đại giá chọn bay cho mẫu dân với. Dọc vàng tăng. Ôi. Ông tu cổ sai rô sát. Cho phát rô lọc một đôn. Ông tu cổ trăng. Cho rô lọc một đôn. Chiều cô chiều cô. Luôn ôn môi. Chọn đăng khăn nè. Chăm mơ bê đai lúc sẽ thấy đăng thiết bất rồi bỏ niên hào ý tha niên á cứ chỉ niệm nụ. Nên ta niên á nâng thơ một bài bà tớ. Ở vậy đẹp trong chọn khơi nụ. Chọn khơi niên á chạy tranh bị tì ní. Cất tớ bông lia bác cứ bụi cái thơ một hộp lăng nè. Cụp một hộp bác đã qua thơ cứ chẳng anh tình ọc nà là bóng. Cứ chia chùm niên rồi bỏ quạt hỏi nà ôn. Quạt rù nơ khăn ông phung một cửa ní dù chân nàm hói. Đôi chân nét quạt đăng cho bà ná. Tha rút chết bạp ná bông châu chân. Rút chết bạp ná bông mình châu chân. Chai là bông, bạp ná ngá cư lọ khăn nè. Dân ta ôn, bù giờ ngá hộp bài tớ. Chai là bông. Hộp bài ở tràn tớ nà mê cung. Đâm bây ôi nìa ngá mên cầm lăng. Chông ô con hai nè nè bông. Xâm rạp bông nông lọ. Ô bận mẹn hói. Chông plịch nâng bạp nè bông tớ. Chông nâng lột sẽ thấy. Tìm dô cô nà khăn ông bê chạp chạp ní hơi. Ní ta nè bó ngá nâng kết chân mạch đáy. Chị ca là ọc lăng nè. Chông mình chùm toa nô tê. Ô con hơi nà nè bóng xùm rạp ca dô sớp cùm nợ bọc chông. Chân tế, bụi dương hộp bài tư. Nè bê nú, bụi kế của bạn hộp bài chung khỉ. Lũ bình tịch rồi mốn. Ôi. Cái đây nè. Mẹ cúng, ta ốn cả đây nắng. Nị ôn mà đăng nụ tên này. Nên sọc ôn cô mình ở rộng thà. Cái đau tình khuôn á tay mà đong hảo ý. Chanh ti cần lại nâng lên tấn. Nị niên tô chắc khai thì chê nị ở lỡ hảo ý. Nị là bóng. Mê cúng. Từ tam kê tên này là bóng. Chọn đăng thà kê ca đó vậy. Mê cúng. Mê cúng. Nên bên nị niên ngắt rơi thì chọp hảo ý. Lục bò ngá trâu tới đăng cáp bên thà niên ngá cứ chỉ ní hả? Chụp sẵn. Niên ngá cất chong rô tình án. Niên cất thà. Niên ai rốt kích bị bụ dưa ngá bàn chăng mẹ tí. Nực nông ngày ní. Dương nâng áo lúc sẽ thấy á. Đăng canh tịch cho bác ông tì niên. Thà niên ngá cứ chỉ ở với ở bất bà con. Ta nịa ngắc cư chìa vậy tư con. Vìa cư chỉ nịa nâng hoi nà máy. Cụp giang rồi bỏ niêng nực nông ngay ní. Cư trơ tài chọp nè. Cư trơ tài chọp cụp giang. Nịa ngắc chăm tư mới chó. Chanh tư ná chì chanh tư. Xong trơ ca từ một bàn tổ tiết chanh tư. Dương mình chanh nụ tí. Ní ta nịa ngắc chong thua sợi dương. Dương chong chô nử tin ní. Dương chong ở nịa ngắc nơi tin ní. Nịa mê cung. Nhiệm sợi bụi cây mì dìa. Chạp bài khuôn mà ná. Bài khuôn chỉ nhiệm mong. Bài mong. Mê cung. Hả, lúc sẽ thấy. Nè niên, mình ai cũng dìa bê ban tiên nụ tên ná. Nè niên á chạp rốt kịch khuôn phêm tấn. Ôi. Mê cung. Ôi, bà ơi, ni chọn bài cút trong hơi ní. Ôi, mình đang chỉ là vò cách dầu xây thế vậy. Mà chịu xây. Ôi, chọn đạch ngà. Ôi. Mẹ con kê tên à bát hơi nâng. Ni ta kê ác ca rồi vậy đây tế. Ôi, chà lục sẽ thấy. Cứ kê rốt chanh từ bát hơi nà lục sẽ thấy chanh từ bát hơi. Ba nơi tay bằng tích tiên ní. Mẹ con ngát niêng nâng prai khai từ chiên ní. Chạy chiên bằng khan loi nát lục sẽ thấy. Ní ta niêng chong thì dây em bây giờ vậy nâng. Prai khuôn tư chỉ nịa xây kia tớ. Niêng đa kê này dây mắn khâu nụ tê. Cứ mê cô ngắc nâng prai khuôn tư chỉ nịa. Mê cô ngắc cứ chỉ nịa nà là bông.
កន្ធាមិនបានជាអូនណាចូលចិត្តនិយាយអីឈ្គួតឈ្គួតបែបហ្នឹងទៅវិញមេគង្គគ្រាន់តែជាស្ត្រីទន់ខ្សោយធម្មតាតែប៉ុណ្ណោះគេមិនមែនជានីអ្វីនោះទេអូនដឹងថាលបងណាគឺជាមនុស្សបែបណាបើគ្មានផោះតាងដើម្បីមកបង្ហាញលបងទេលោកបងណាក៏មិនជឿពាក្យសម្ដីរបស់អូនដែរប៉ុន្តែលោកបងណាចាំសង្កេតមើលដល់ខ្លួនឯងចង់ថាអ្វីដែលអូនណានិយាយនេះគឺជាការពិតឬមួយក៏អត់ដូចថាមេគង្គជានេះឬមួយក៏នាងណាជាមនុស្សធម្មតាលោកបងណាចាំស៊ើបមើលដល់ខ្លួនឯងចង់ខ្ញុំមិនបង្ខំលបងឲ្យមកជឿខ្ញុំនោះទេរឿងនេះលោកសិទ្ធិយះគួរតែតាមស៊ើបមេគង្គដល់ខ្លួនឯងទៅប៉ុន្តែខ្ញុំគ្រាន់តែចង់ប្រាប់នោះទេណាថាមេគង្គនាងមិនមែនជាមនុស្សធម្មតាធម្មតាឡើយវាគឺជានាងបាទលោកសិទ្ធិយះនៅតែងប់ងល់ជាមួយនឹងនាងមេគង្គទៀតថ្ងៃណាមួយលោកសិទ្ធិនឹងស្ដាយក្រោយអស់មួយជីវិតលោកសិទ្ធិយះចាំតែមើលទៅតាកូនមេគង្គអ្នកនាងចង់មិនហើយនឹងយើងមិនអីនោះទេហេតុអ្វីបានជានាងមានសភាពទៅជាបែបហ្នឹងទៅវិញនេះតាអ្នកណាគេធ្វើស្អីទៅយើងក៏មិនដឹងច្បាស់ដែរថាមកពីមូលហេតុអ្វីបន្ទាប់ពីយើងហូបបាយរួចយើងក៏ចាប់ផ្ដើមក្តៅពេញខ្លួនតែម្ដងសង្ស័យតែមានអ្វីនៅក្នុងបាយម្ហូបនោះផងក៏មិនដឹងប្រសិនបើតាមអ្វីខ្ញុំស្មាននោះប្រហែលជាមានអ្នកណាគេម្នាក់លួចដាក់ថ្នាំម្យ៉ាងរបស់យាយធ្មប់ហើយថ្នាំរបស់យាយធ្មប់បាទខ្ញុំមកស្មានមិនខុសនោះទេនេះគឺជាស្នាដៃរបស់លោកសិទ្ធិនេះដែលចង់ឲ្យអ្នកនាងខ្លាយទៅជានេះដើម្បីឲ្យលោកសិទ្ធិដឹងថាអ្នកនាងគឺជានេះមិនមែនជាមនុស្សធម្មតាឡើយបាទអញ្ចឹងពិតមែននោះលោកសិទ្ធិនេះគុណធាននៅតែមានគំនិតអាក្រក់មកលើយើងដដែលអញ្ចឹងមែនទេអញ្ចឹងនៅពេលនេះក៏មានអារម្មណ៍ថាហត់ដែរយើងចង់ចុះចាញ់ម្ដងនាងដង្កូវនេះឯងគិតមើលយើងគួរតែរស់នៅទីនោះបន្តទៀតឬមួយក៏យើងត្រូវចាក់ចេញពីទីនោះដើម្បីមករស់នៅទីនេះធ្វើតាមបេះដូងទៅអ្នកនាងស្រឡាញ់អ្នកណាគេរស់នៅជាមួយនឹងអ្នកនោះចាស់បែបហ្នឹងទើបយើងមិនខូចចិត្តទៅថ្ងៃក្រោយយើងពិតជាអរគុណឯងខ្លាំងណាស់អូវ៉ាវឈាមស្រីស្អាតម្នាក់នេះពិតជាមានជាតិខ្លាំងណាស់ជាតិណាស់ជាតិខ្លាំងតែម្ដងហើយអរគុណហើយណាស់លោកសិទ្ធិនេះត្រឹមតែរយៈពេលខ្លីសោះប៉ុន្តែលោកសិទ្ធិនេះរកមនុស្សស្រីក្រមុំឲ្យខ្ញុំបានដល់ទៅ2នាក់ទៅហើយលោកសិទ្ធិនេះពិតជាអស្ចារ្យខ្លាំងណាស់បែបហ្នឹងខ្ញុំចូលចិត្តប៉ុន្តែផែនការរបស់ខ្ញុំបរាជ័យហើយហឹមបរាជ័យនេះតើប្រាជ័យយ៉ាងចឹងមិនទៅនេះកំប្រាប់ណាថាលោកសិទ្ធិនេះមិនអាចធ្វើអ្វីមេគង្គបានយាយធ្មប់ជាអ្នកប្រាប់ខ្ញុំថាឆ្នាំនោះនៅពេលដែលនាងមេគង្គវាហូបមហូបនោះហើយវានឹងក្លាយទៅជានាគភ្លាមប៉ុន្តែខុសពីការគិនឆ្នាំនោះចូលទៅក្នុងខ្លួននាងហើយប៉ុន្តែនៅពន្យាពេលឲ្យនាងរត់ចេញទៅក្រៅបានទៀតនេះតើជាស្អីវិញទៅអូណែហើយប្រហែលជានាងមេគង្គនោះវាមានកម្លាំងខ្លាំងក្លាហើយមកទៅនោះទើបវាអាចទប់ទល់ជាមួយនឹងឆ្នាំនេះបានយូរអញ្ចឹងហើយបានជាវាមិនអាចคลายទៅជានាគភ្លាមភ្លាមនឹងណាលោកសិទ្ធិនេះខ្ញុំមិនព្រមនោះទេយាយថ្មប៉ះត្រូវតែជួយខ្ញុំនឹងកំចាត់នាងមេគង្គនោះក្នុងពេលឆាប់ឆាប់នេះបើយាយថ្មប៉ះមិនព្រមជួយខ្ញុំនោះទេខ្ញុំក៏ឈប់រកមនុស្សស្រីក្រមុំយកមកឲ្យយាយថ្មទៀតដែរលោកសិទ្ធិនេះនេះលោកសិទ្ធិនេះចង់គំរាមខ្ញុំអញ្ចឹងមែនទេខ្ញុំមិនបានគម្រាមនោះទេខ្ញុំគ្រាន់តែធ្វើតាមអ្វីដែលពូយើងបានសន្យាជាមួយនឹងគ្នាតែប៉ុណ្ណោះបានខ្ញុំនឹងចាត់ការនាងមេគង្គនោះឲ្យលោកសិទ្ធិនេះដោយផ្ទាល់ពូយើងចាត់ការនៅក្នុងយុគនេះតែម្ដងទៅអញ្ចឹងក៏បានដែរអំទូក្រសាយរស័តខ្យល់ផាត់រលកមកដល់
អំទុកប្រច្រាំងខ្ចោះរលកមកដល់ជាវកោះជាវកោះខ្លួនអូនមួយមិនព្រួយទេណាខែកឋិនបនទេវតាស្រឡាញ់ប្រងណាប្រងនោះមិនដឹងខ្លួនស្រឡាញ់ប្រងណាប្រងនោះមិនដឹងខ្លួនអូនេះមានអីនេះនេះពីរួតអែនតែនេះអាសែនយ៉ាងម៉េចដែរសូសៀងសំនៀងនៃការច្រៀងរបស់យើងតើពីរួតអែនទេហ្នឹងឯងណាជួយឲ្យបន្ទុកផងណាបានប្រមាណដែរអអើយមិនដឹងឲ្យបន្ទុកមិនទេវ៉ៃតាតាតែមានអីពីរួតដែរតើពីរួតខ្លាំងណាស់ពីរួតរហូតដល់ខ្ញុំនេះដេកលក់មកផាំងហើយមិញនេះស្អីគេហ្នឹងពីរួតដល់ថ្នាក់ដេកលក់អញ្ចឹងមែនទេនេះឯងណាឌីយើងឬមួយក៏ឯងណាសរសើរយើងហ្នឹងឌីផងសរសើរផងហីប៉ុណ្ណឹងក៏មិនយល់ដែរនេះគិតតែជជែកគ្នាហ្នឹងទៅមិនគិតដាំថ្នាំហ្នឹងឲ្យលោកសិទ្ធិទេមែនទេហ្នឹងទេហើយក្របភ្នែកហ្នឹងមានបើកមើលដែរអត់នោះហេថាខ្ញុំកំពុងតែធ្វើអ្វីចាអ្នកនាងដាងនៅពេលនេះណាខ្ញុំកំពុងតែដាំថ្នាំជូនដល់លោកសិទ្ធិហើយអ្នកនាងមិនប្រកាច់បើកភ្នែកមើលទេមែនទេនោះហ៎ថាខ្ញុំកំពុងតែធ្វើអ្វីនោះអញ្ជើញមើលទៅខាងនោះទៅណាខ្ញុំកំពុងតែដាំថ្នាំឲ្យលោកសិទ្ធិហើយតាមានភ្នែកអត់មើលទៅយើងមើលហើយហើយយើងក៏ឃើញដែរថានាងឯងកំពុងតែដាំទឹកប៉ុន្តែនាងធ្វើការមិនយកចិត្តទុកដាក់តតែសោះមកដាំថ្នាំឲ្យលោកសិទ្ធិប៉ុន្តែនាងបែរជាច្រៀងលលាពេញនឹងទៅវិញយើងពិតជាថ្លង់ខ្លាំងណាស់មិនពិបាកនោះទេណានាងដែរប្រសិនបើនាងថ្លង់ខ្លាំងនោះនាងបិទត្រចៀករបស់នាងទៅប៉ុណ្ណឹងគឺចប់រឿងត្រចៀកយើងមិនចង់បិទវាជាសិទ្ធិរបស់យើងចា៎មាត់ខ្ញុំចង់ច្រៀងខ្ញុំចង់ស្រែកខ្ញុំចង់ស្រែកលលាខ្ញុំចង់ជេរអ្នកណាថាឲ្យអ្នកណាក៏ជាមាត់របស់ខ្ញុំក៏ព្រោះតែវាជាសិទ្ធិខ្ញុំអនាងលៀមអូយអូយហើយម្ដាយចង់បាយច្រមុះយើងវើយយកវិញតើអូយមួយដៃមកមួយជើងទៅវិញណាវើយຕົកថាជាការដោះដូរនឹងលៀមចូលមកណាចូលមកយើងនឹងចេះទឹកក្តៅដែរនឹងឯងចែកជាមិនខានឡើយប្រសិនបើនាងមិនជឿទេមកក៏ចូលមកហីផ្ញើទុកសិនចុះណានាងចាំមើលតើនៅពេលណាដែលយើងខ្លាយជាលោកសិទ្ធិនេះហើយពួកឯងណាត្រៀមខ្លួនណាចេញពីទីនេះទៅអណេះនេះឯងចាប់អារម្មណ៍ពាក្យនឹងណាខ្លាំងដែរទេនឹងហាឬមួយក៏នាងដាវនេះវាចង់មានគំនិតអាក្រក់ទេដឹងគឺច្បាស់ជាមានគំនិតអាក្រក់នឹងហើយណេះនាងដាវនេះវាត្រឹមតែជាអ្នកបំរើទេប៉ុន្តែវាមានចិត្តចង់ខ្លាយជាលោកសិទ្ធិនេះគឺវាចង់បានប្តីរបស់គេនឹងហើយណាវាចង់បានលោកសិទ្ធិអអចិត្តសាហាវមិនធម្មតាប៉ុតមែនងារពេលយប់លោកសិទ្ធិកំពុងតែកិនអូនដឹងថាលបងណាគឺជាមនុស្សបែបណាបើគ្មានផុសតាងដើម្បីមកបង្ហាញលបងទេលោកបងណាក៏មិនជឿពាក្យសម្ដីរបស់អូនដែរប៉ុន្តែលោកបងណាចាំសង្កេតមើលដល់ខ្លួនឯងចុះថាអ្វីដែលអូនណានិយាយនេះគឺជាការពិតឬមួយក៏អត់ដូចថាមេគង្គជានេះឬមួយក៏នាងណាជាមនុស្សធម្មតាលោកបងណាចាំស៊ើបមើលដល់ខ្លួនឯងចុះខ្ញុំមិនបង្ខំលោកបងឲ្យមកជឿខ្ញុំនោះទេរឿងនេះលោកសិទ្ធិយ៉ាគួរតែតាមស៊ើបមេគង្គដល់ខ្លួនឯងទៅប៉ុន្តែខ្ញុំគ្រាន់តែចង់ប្រាប់នេះទេណាថាមេគង្គនាងមិនមែនជាមនុស្សធម្មតាឡើយវាគឺជានាងបាទលោកសិទ្ធិយ៉ានៅតែងប់ងល់ជាមួយនឹងនាងមេគង្គទៀតថ្ងៃណាមួយលោកសិទ្ធិនឹងស្ដាយក្រោយយ៉ាអស់មួយជីវិតលោកសិទ្ធិយ៉ាចាំតែមើលទៅតាកូនមេគង្គគឺជានាងតើជាការពិតដែរទេប្រសិនបើមេគង្គនាងគឺជានាងពិតមែនមិនបានជានាងមករស់នៅជាមួយនឹងមនុស្សទៅកើតនោះបែបនឹងប្រហែលជាមិនមែនការពិតទេមកទៅនោះដែលអូនកុនធានិងនាងដាវគេនិយាយថាមេគង្គគឺជានាងគឺបែបនឹងហើយណាលោកសិទ្ធិអ្វីដែលខ្ញុំនិយាយនឹងលោកសិទ្ធិនិយាយនោះគឺជាការពិតទាំងអស់ម្ដាយខ្ញុំលោកសិទ្ធិនេះពួកគាត់ណាក៏បានដឹងដែរថាមេគង្គគឺជានាងពិតមែនតែលោកសិទ្ធិនៅស្ទាក់ស្ទើរដល់ពេលណាទៀតទៅលោកសិទ្ធិត្រូវតែជឿនិងដឹងឲ្យបានថាមេគង្គគឺជានាងយើងនៅស្ទាក់ស្ទើរមិនទាន់ជឿ
ក៏ព្រោះតែយើងមិនទាន់ឃើញច្បាស់នឹងភ្នែកថាមេគង្គជាអ្វីឲ្យពិតប្រាកដណាមួយរឿងនេះវាមិនអាចកើតឡើងបាននោះទេណាមេគង្គគឺជានេះវាកម្រខ្លាំងណាស់វាមិនអាចឡើយរឿងដែលលោកសិទ្ធិគិតថាវាកម្រនឹងកើតឡើងប៉ុន្តែនៅពេលនេះវាកំពុងតែកើតឡើងស្រាប់ហើយណាលោកសិទ្ធិយើងក៏រងចាំមើលដូចគ្នាដែរថាជាអ្វីឲ្យពិតប្រាកដលោកសិទ្ធិប្រសិនបើមេគង្គគឺជានាគពិតមែននោះតើលោកសិទ្ធិដេញនាងចេញពីភូមិមកគ្រឹះនេះដែរទេមិនបានជានាងមកសួរយើងបែបហ្នឹងទៅវិញខ្ញុំគ្រាន់តែចង់ដឹងចម្លើយពីលោកសិទ្ធិតែប៉ុណ្ណោះណាមួយលោកសិទ្ធិនឹងដឹងច្បាស់ថាមេគង្គគឺជានាគពិតមែនមិនអីទេរឿងនេះយើងចេះដោះស្រាយហើយប្រសិនបើជាការពិតប៉ុណ្ណែននោះយើងនឹងមានវិធីដោះស្រាយគឺច្បាស់ពិតមែនហើយណាលោកសិទ្ធិលោកសិទ្ធិនេះខ្ញុំក៏ជាស្រីស្អាតម្នាក់ដែរហេតុអ្វីបានជាលោកសិទ្ធិមើលរំលងខ្ញុំបែបនេះលោកសិទ្ធិមិនដែរចាប់អារម្មណ៍ខ្ញុំសូម្បីតែបន្តិចទេមែនទេអឺណែនឹងដែរដោយដែលខ្ញុំបាននិយាយប្រាប់លោកសិទ្ធិកាលពីថ្ងៃមុនអញ្ចឹងលោកសិទ្ធិអាចយកប្រពន្ធទី1ទី2បានអញ្ចឹងលោកសិទ្ធិក៏អាចយកប្រពន្ធទី3ម្នាក់ទៀតបានដែរចំណែកឯម្នាក់ទៀតនោះគឺជាខ្ញុំអគឺណែខ្ញុំស្ម័គ្រចិត្តជានិញសម្រាប់ធ្វើជាប្រពន្ធទី3របស់លោកសិទ្ធិឲ្យតែលោកសិទ្ធិប្រាប់ថាស្រឡាញ់ខ្ញុំនិងយល់ព្រមយកខ្ញុំមកធ្វើជាលោកសិទ្ធិនីទី3នោះខ្ញុំនឹងលះបង់គ្រប់សពបែបយ៉ាងដើម្បីឲ្យលោកសិទ្ធិពេញចិត្តមិនថាលោកសិទ្ធិឲ្យខ្ញុំមកធ្វើបែបណានោះទេនាងដាវគឺយល់ព្រមទាំងអស់ឲ្យតែខ្ញុំមកបាននៅក្បែរកាយរបស់លោកសិទ្ធិអូអលោកសិទ្ធិនេះនាងដាវនាងចូលមកបន្ទប់របស់លបងធ្វើអ្វីទៅនាងចូលមកធ្វើអ្វីអូគឺអណែគ្មានអ្វីនោះទេមុននេះបន្តិចបងភ្លេចផឹកទឹកថ្នាំហើយបងក៏ស្រែកឲ្យនាងដាវឲ្យនាងយកទឹកថ្នាំយកមកឲ្យបងទៅវាគ្មានអ្វីនោះទេណាអូនអូចាចាចាប៉ិតមែនហើយណាលោកសិទ្ធិនេះគឺបែបហ្នឹងហើយតាមពិតទៅលោកសិទ្ធិក៏កំពុងតែចាប់អារម្មណ៍ខ្ញុំដែរមិនអីនោះទេឱកាសនៅពេលនេះកំពុងតែហុចឲ្យខ្ញុំបន្តិចម្ដងបន្តិចម្ដងហើយខ្ញុំនឹងព្យាយាមចាប់ឱកាសនេះឲ្យទាស់តែបានលោកបងចេញមកខាងក្រៅជាមួយនឹងអូនណាបន្តិចមកយប់នេះអូនណាចង់មើលផ្កាយអញ្ចឹងលោកបងជួនអូនណាទៅខាងក្រៅបន្តិចទៅអោះមានអីបានតាតាចាំបងជូនទៅមើលទៅលោកសិទ្ធិនេះដូចជាមានអ្វីចម្លែកចម្លែកច្បាស់ជាមាននឹងហើយណាមិនបាននោះទេខ្ញុំត្រូវតែទៅតាមមើលហើយផ្កាយស្អាតណាប្រសិនបានលបងជូនអូនណាមកមើលរាល់យប់នោះមិនដឹងថាល្អយ៉ាងណានោះទេគុន្ធាបងមិនសូវមានពេលគ្រប់គ្រាន់នោះទេមិនសូវមានពេលគ្រប់គ្រាន់ឬមួយក៏លបងរវល់នៅជាមួយនឹងនាងមេគង្គគុន្ធានៅពេលនេះបងកំពុងតែមានអារម្មណ៍ល្អដូច្នេះអូនកុំមកផ្លាស់ប្ដូរអារម្មណ៍បងណានៅពេលនេះបានទេអឺអត់អីទេអូនសុំទោសណាដោយសារតែអូនណាភ្លេចខ្លួនទៅអញ្ចឹងតាពួកយើងទៅវិញទៅអអើយជិះថ្មុំនេះតាយាយចូលមកទីនេះធ្វើអ្វីទៅកាចម្លេះមិត្តសម្លាញ់គ្រាន់តែមករកមិត្តធម្មតាធម្មតាតែប៉ុណ្ណោះយ៉ាងម៉េចមិនបានទេមែនទេនឹងផ្ដេះផ្ដាស់កុំមកហៅខ្ញុំថាជាមិត្តឲ្យសោះណាខ្ញុំគ្មានមិត្តដូចជាយាយថ្មុំអញ្ចឹងនោះទេប៉ុន្តែខ្ញុំចង់រាប់អានខ្ញុំចង់រាប់អានឯងណាធ្វើជាមិត្តយ៉ាងម៉េចតើបានដែរទេនឹងមិនបានទេខ្ញុំមិនត្រូវការយកថ្មុំមកធ្វើជាមិត្តឡើយថយចាញ់ទៅប៉ុន្តែខ្ញុំចង់រាប់អានឯងណាធ្វើជាមិត្តពិតមែនណាយើងចង់បានឯងណាធ្វើជាមិត្តយកយើងណាធ្វើជាមិត្តឯងណាម្នាក់ទៀតទៅហើយធុញពិតមែនដកដៃចេញទៅយើងមិនដកដាច់ខានលុះត្រាតែនាងព្រមទទួលយើងណាធ្វើជាមិត្តបានបើអញ្ចឹងកុំថាយើងណាមិនគួសមជាមួយហ៎មេគង្គគឺជានេះ
នៅពេលដែលមេគង្គនាងប្រែខ្លួនទៅជានាងដើម្បីប្រយុទ្ធជាមួយនឹងយាយធ្មប់នោះលោកសិទ្ធិគាត់ក៏បានឃើញអូអើយការប្រយុទ្ធរបស់ពួកយើងគឺគ្មានការចាញ់ឈ្នះឡើយប៉ុន្តែមិនមែនមានន័យថាខ្ញុំព្រមចាញ់នាងនោះទេណាខ្ញុំក៏ដូចគ្នាដែរថ្ងៃណាមួយខ្ញុំនឹងយកឈ្នះយាយធ្មប់ឯងឲ្យតរតែបានបានស្វាគមន៍ជានិងមេគង្គអឺណែហើយនេះមេគង្គគេគឺជានាងប៉ុតមែនចៃដនខ្លាំងណាស់ដែលលបងបានឃើញមេគង្គប្រែខ្លួនជានាងនៅពេលនេះទៅវិញលបងនៅពេលនេះលបងលែងសង្ស័យទៀតហើយមែនទេអណែអនេះនេះបងលែងហើយបងដឹងការពិតហើយថាមេគង្គនាងគឺជាអ្វីអញ្ចឹងប៉ុណ្ណឹងបានហើយណាបងទៅសម្រាកមុនហើយចាលបងទៅបនចាយ៉ាងម៉េចដែរលោកសិទ្ធិនេះផែនការរបស់ខ្ញុំម្ដងនេះតើបានសម្រេចដែរទេនឹងច្បាស់ច្បាស់នឹងភ្នែកបែបនេះលោកសិទ្ធិគាត់មិនអាចប្រកែកបានឡើយផែនការរបស់យាយធ្មប់នៅពេលនេះពិតជាល្អខ្លាំងណាស់លោកសិទ្ធិគាត់ក៏មិនសង្ស័យដែរថាខ្ញុំជាអ្នករៀបចំផែនការនេះជាមួយនឹងយាយធ្មប់ដើម្បីឲ្យលោកសិទ្ធិដឹងការពិនថាមេគង្គនាងគឺជានេះមនុស្សល្អនៅតែជាមនុស្សល្អប៉ុន្តែយ៉ាងណាក៏ដោយលោកសិទ្ធិនេះកុំភ្លេចរោគស្រីក្រមុំឲ្យខ្ញុំផងណាព្រោះថាមិញនេះប្រយុទ្ធជាមួយនឹងនាងមេគង្គនោះវាស្ទើរតែអស់កម្លាំងអាលែងតែម្ដងហើយរឿងនេះខ្ញុំដឹងហើយអូម៉ែផែនការរបស់លោកសិទ្ធិនេះនៅពេលនេះមិនធម្មតាប៉ុន្មានណាម៉ែចាំមើលទៅណាកូនក្រោយពេលដែលលោកសិទ្ធិដឹងថាមេគង្គនាងគឺជានាងហើយនេះតាគាត់នឹងធ្វើបែបណាចំពោះនាងមេគង្គនោះគឺច្បាស់ជាដេញនាងមេគង្គនោះចេញពីទីនេះនឹងហើយណាម៉ែលោកសិទ្ធិមិនទុកនាងឲ្យនៅក្នុងភូមិគ្រឹះមួយនេះឡើយបែបហ្នឹងនឹងហើយណាកូនម៉ែក៏សង្ឃឹមចឹងដែរអូនទៅតែមកពីណាហ្នឹងអស់លបងអូចាគឺអូនណាទៅតែមកពីខាងក្រៅគឺអូនណាចាញ់ទៅមើលផ្កាយបន្តិចគឺគ្មានអ្វីនោះទេច្បាស់ហើយឯងថាអូនណាចាញ់ទៅមើលផ្កាយនោះគឺច្បាស់ហើយណាលបងប៉ុន្តែអូនសុំទោសណាដែលអូនណាចាញ់ទៅដោយមិនបានប្រាប់លបងបែបនេះអូនសុំទោសមិនអីនោះទេថ្ងៃក្រោយអូនទៅណាមកណាអូនគួរតែប្រាប់បងឲ្យបានដឹងមុនផងកុំឲ្យបងបារម្ភពីអូនចាលបងអូននឹងប្រាប់បងឲ្យដឹងមុននៅពេលដែលអូនណាចាញ់តាណាមកណានៅពេលក្រោយប៉ុន្តែនៅពេលនេះអូនងងុយដេកហើយណាអញ្ចឹងអូនណាចូលដេកមុនហើយបាទអូនអូនចូលដេកចុះមេគង្គយើងមិននឹកស្មាននោះទេណាថានាងគឺជានាង